កាច់ហើយវាខុសហ្នឹងចាំអត់ត្រូវខុសខុសអញ្ចឹងពាក់ដបហ្នឹងមានពាក់ដបដបបដោតថាហ្នឹងគេមិនវោះឲ្យទៅអានេះចង់ឲ្យគេកាត់ស្រួលទេប៉ុន្តែគាត់ណាយកព្រោះសម្រាប់ដៃយកទៅឲ្យគេកាត់ខាងនេះគេកាត់ប៉ុន្តែអ៊ីណុកវារឹងបើកាត់កាត់ជាប់ចឹងតែដែរបើកាត់ជាប់វិញ